អគារមតីសិក្សាសហគមន៍មួយខ្នងមានមួយបន្ទប់រួមជាមួយនឹងគ្រឿងសង្ហារឹមបន្ទប់អនាម័យអណ្ដូងទឹកអាងទឹកកន្លែងក្មេងលេងបំពាក់អគ្គិសនីនិងរបងព័ទ្ធជុំវិញដែលចំណាយថវិកាអស់ចំនួន 22,000 ដុល្លារអាមេរិកស្ថិតក្នុងភូមិស្វាយជ្រុំឃុំបឹងបត់កណ្ដោលស្រុកបាកានខេត្តពោធិ៍សាត់ដែលកសាងឡើងដោយអង្គការអត្រាខេត្តពោធិ៍សាត់ជំនួយពីព្រះវិហារគ្រឹះសាសនាមានឈ្មោះថាព្រះវិហារផាផាតូតូអ៊ីគណៈថ្ងៃទី7ហៅកាត់ថាផាប់ស្តានៃទីក្រុងអូខ្លែនប្រទេសញូហ្សេឡង់ត្រូវបានសម្ពោធដាក់ប្រើប្រាស់ជាផ្លូវការនាព្រឹកថ្ងៃទី8ខែធ្នូឆ្នាំ2019លោកស្រីសុភារំតំណាងអង្គការអត្រាខេត្តពោធិ៍សាត់បានថ្លែងថានេះជាលើកទី7ចាប់តាំងពីឆ្នាំ2014ដែលលោកស្រីលីអានដាលីរួមជាមួយនឹងស្ថាបនិកមួយចំនួនទៀតនៃព្រះវិហារផាផាតូតូអ៊ីគណៈថ្ងៃទី7នៅទីក្រុងអូខ្លែនប្រទេសញូហ្សេឡង់បានចាប់យកភូមិចំនួន4គឺភូមិទួលថ្មៀភូមិបឹងឈូកភូមិបឹងស្វាយជ្រុំនិងភូមិស្វាយជ្រុំឃុំបឹងបត់កណ្ដោលស្រុកបាកានសម្រាប់លើវិស័យអប់រំដោយផ្ដោតសំខាន់មតិសិក្សាសហគមន៍គោលបំណងរបស់ម្ចាស់ជំនួយគឺចង់បំពេញបន្ថែមដល់អ្នកភូមិដែលមានតម្រូវការចាំបាច់ដូចជាអគារសិក្សាសហគមន៍បង្គន់អនាម័យនិងការបណ្ដុះបណ្ដាលជំនាញមុខរបរជាដើមឆ្លើយតបទៅនឹងតម្រូវការរបស់អ្នកភូមិបានចូលរួមកសាងអគារមតីសិក្សាសហគមន៍និងបំពាក់សម្ភារៈភូមិទួលថ្មៀនិងភូមិស្វាយជ្រុំឃុំបឹងបត់កណ្ដោលរហូតមកដល់ពេលនេះមានសិស្ស226នាក់បានចូលរៀនលោកស្រីបានឲ្យដឹងទៀតថាក្នុងរយៈពេល5ឆ្នាំនេះជួយសាងសង់បង្គន់បាន103កន្លែងបន្តជួយ22កន្លែងធ្វើអាងទឹកបាន101កន្លែងបន្តជួយ10កន្លែងអណ្ដូងទឹក31កន្លែងស្រះទឹក4កន្លែងធ្វើឡដុតសំរាម18កន្លែងធ្វើទ្រុងមាន12កន្លែងនិងសមិទ្ធផលផ្សេងៗជាច្រើនទៀតមានប្រសាសន៍នៅក្នុងឱកាសនោះលោកផៃលេងអភិបាលនៃគណៈអភិបាលស្រុកបាកានបានថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកស្រីម្ចាស់ជំនួយដែលមានលោកស្រីលីអានដាវីសដែលជានិច្ចកាលតែងតែចូលរួមគ្រប់សកម្មភាពក្នុងសង្គមជាច្រើនដែលផ្ដោតសំខាន់ទៅលើវិស័យអប់រំការងារមនុស្សធម៌និងសុខុមាលភាពនៅក្នុងមូលដ្ឋានឃុំបឹងបត់កណ្ដោលយើងនេះលោកបានលើកឡើងទៀតថាបើយោងទៅតាមរបាយការណ៍បានដល់ដឹងថាចំពោះឃុំបឹងបាក់កណ្ដោលទទួលបាននូវសមិទ្ធផលជាច្រើនដូចជាអគារមតីសិក្សាកម្មវិធីទឹកស្អាតនិងអនាម័យជនបទទាំងអស់នេះគឺស្ដែងចេញពីសន្តានចិត្តមនុស្សធម៌ជាការរួមចំណែកកាត់បន្ថយភាពក្រីក្រតាមរយៈការបង្កើតជាឱកាសចែករំលែកចំណេះដឹងការដោះស្រាយនីតិវិធីចាក់ចេញពីបំណុលវណ្ណករបស់ប្រជាពលរដ្ឋយើងលោកបានថ្លែងបញ្ជាក់ជូនថាទាំងអស់ដែលបាននិងកំពុងកើតមានសពថ្ងៃគឺអាស្រ័យដោយសារសង្គមជាតិយើងទាំងមូលមានសុខសន្តិភាពស្ថិរភាពក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហេតុនេះយើងទាំងអស់គ្នាត្រូវរួមគ្នាថែរក្សាការពារសុខសន្តិភាពនេះបន្តទៅទៀតនិងសូមឲ្យលោកគ្រូអ្នកគ្រូនិងសហគមន៍នៅទីនេះរួមគ្នាជួយថែរក្សាសមិទ្ធផលប្រយោជន៍សាធារណៈបានយូរអង្វែងជាក្តីសង្ឃឹមរបស់ម្ចាស់ជំនួយតែងតែចង់បានជាមួយគ្នានោះដែរក៏បានសំណូមពរដល់លោកគ្រូអ្នកគ្រូរួមទាំងក្មួយៗសិស្សានុសិស្សផងដែរបន្តការខិតខំបង្រៀននិងរៀនដើម្បីទទួលបានធនធានមនុស្សប្រកបដោយចំណេះដឹងចំណេះធ្វើคล้ายទៅជាទំពាំងស្នងឫស្សីសម្រាប់បន្តវេនទៅថ្ងៃអនាគត